ញ្ញាណភ័យមិត្តទីមន្ត្រីចំណងដៃនឹងចុងកម្មវិធីសេឡូតាគឺរឿងកំ pl ែងដូច្នេះសូមបងប្អូនរីករាយកំសាន្តដូចតទៅបានដាក់ໄວរអីលោកគ្រូនៅហ៎នេះចុះនេះឆ្កែចុះអោះគ្រូក៏ស្អាតហ្នឹងអូយចឹងបានចេះងឹតពាក់បានតាអូស្អាតហើយហ្នឹងមិនណាមិនចេះហ្មងមិនអូគ្រូបាទរៀបសួរបាទចេះខ្ញុំចង់ភាសាជាមួយលោកគ្រូអូនខ្ញុំនឹងកំមបាទបាទសាច់សខ្ចីដូចពងមាន់បកដាក់ទឹកត្រីលក់ស្ករសអេវាមួយមកចេះតែផត់មួយមកចេះតែផត់យ៉ាងអត់មានអ្នកណាចូលស្ដីចូលអីអ្នកក្រមិនហ៊ានអ្នកមានក៏វាមិនមកខ្លាចតែខុសគ្រូខាងឪពុកហុសខាងឪពុកណៃដើមអីសិនណៃដើមអរទេខ្លាចតែគ្រូខាងឪពុកកាន់ណាអញ្ចឹងឥឡូវយកកូនមកអត់ចុះអត់ចង់មកទេលក់នៅឈោនៅអត់គេទេជួបខ្ញុំគ្រូធ្វើមិនអោយតែមានគេមកចូលស្ដីបងប្អូនហ្នឹងកំបុំចាក់ខ្ញុំខកអត់អីទេកំភៃនៅលោកគ្រូតោណាតោះតាយកកូនមកបានដឹងថាស្ទះខ្លាំងណាបាត់បាំងខ្លាំងណានោះគាត់ឆែកទៅខើបងហ្នឹងហ្មងកូនឲ្យលោកធ្លាយបានស្នាអញ្ចឹងណាមើលអីចង់ចង់ហ៎ខ្ញុំមិនតត់ធ្លាយមកនេះអូយអត់ចង់មានប្តីទេនេះអារទេអារទេចំស្អាតស្អាតហើយមើលគ្រូស្លៀកផៅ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 អញ្ចឹងមិនកូនសើគ្រូមិនងាប់ថើទេនេះចូលជួបគ្រូមកម៉ាក់គេហេគាត់គាត់យកចុងដាវហ៎ម៉ាក់គេឲ្យបានប្តីយកអាណាចៃបងណែអញគួយទៀបកំផៃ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 ទៅអើយចូលពីចៃណៅវ៉េយ៉ាគ្រូស្រួលបួលជូនបើឈើកុំទៅពេកតែគ្រូមានអារម្មណ៍ដូចលោកគ្រូកន្លោះឡើមាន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 អាវកខាន់វាលចឹងហ្នឹងឯងនៅផ្ទះ2 3ទៀតចាំថ្ងៃក្រោយមកអាកោវាលមកអត់ពេកពាក់អាវហ្នឹងឯងវាអត់ល្ងាកោវារឹបពេកថៃផ្លាច់បញ្ចូលចាវាអត់ចូលលោកលីណែហឹមហើយអីធ្វើអីអត់កែហើយលោកគ្រូបញ្ចោះឋានហ្មងគ្រូបលីទេហ្មងចោះឋានណាចោះឋានហ្មងអត់ឋាននឹងអីគេស័ក្តិសិទ្ធអត់ស្គាល់ឋានទេឋានបញ្ចោះលឹបលឹបអូដល់ដៃអត់ក្បាលផ្លែលលោកគ្រូលោកគ្រូទីអាឋានយើងយកទៅលាងទឹកនៅចិត្តអោយអោយទៅលាងទឹកទៅអោយតាប់កែទៅខ្លួនទៅបញ្ចោះអាឋានមួយគ្រូចោះហើយញ៉ាំជីវិតអូយចោះហ្នឹងណាហេតែគេអាឋានអីគេមានបន្ទប់អាខ្លាគេណោះតែគេអាឋានអត់កោឯងបកែអាឋានហ្នឹងអីគេអាឋានមេ8ចុះ3មេ8ទៅចាំហ្នឹងនេះតែឃើញក្បាលនេះឯងនេះដូចចឹងហៃអាឋានគ្រូប៉ុណ្ណឹងបាទអាឋានអាចើវិញណាគ្រូខិលដូចងងហៃយាតុកតុកតុកចេះចោះអាឋានហ្នឹងទៅអាឋានធំតែគ្រាន់តែប្រាប់មុនកុំស្រែកលឺលឺណាឋានវាចូលខ្លាំងឋានចូលខ្លាំងហូនអាឋានហ្នឹងដល់តែទៅខាងក្នុងបានបញ្ចោះកែតែបន្ទប់នោះភីមាអាឋានចូលកុំស្រែកទេធ្ងោកុំមាត់លោកលោកគ្រូបញ្ចូលអាមេធំអាមេធំអាធំហ្នឹងហ្នឹងថ្ងៃនេះចាំហ្នឹងអាមិនដែរមានតែមួយទេអាឋានហ្នឹងហ្នឹងកែណាកែបញ្ចូល6នាក់អាថាឋានចូលក្នុងខ្លួនហើយកុំភ័យមកវិញស្ងប់មកបងអាឋានឯងអូយមុនអីណាចូលអាឋានចូលមុនអាឋានកោអាឋានអាឋានអាកោអាឋានឯងចម្លែកមិនក៏វិញក្បងទៅស្ងៀមទៅអាឋានទៅស្ទុះស្ទុះអេគេគេមកអាឯងមុនទៀតអើយមកវិញទៅវិញបាត់ឋានអត់នេះជ្រៅជាងមិនវាល្អអាឋានបកាំចូលបងអាចចិចចិចឆាមកបងស្ងៀមទៅស្ងៀមទៅអេមកបងអើយចាំអបនឹងសាក់សិតឯកូនអាតាត់អត់កោចូលហើយអាតាត់ចូលហើយអាតាត់ចេញវិញអាតាត់ចេញអាតាត់ចូលលោកគ្រូមិនហើយចូលរួចនៅចូលហើយមិញចូលហើយអាតាត់ចូលហើយគ្រូចូលប្រមាណមេប្រមាណបានប្រមាណមេលោកគ្រូតាមមេហ្នឹងអស់លីចំអាឋានចូលឡើងជួមជកអាមេធំហ្មងអាមេធំអឺកូនបងអីគ្រូមិនកូនខ្ញុំដើររៀងរបៀបណែអាឋានគេហើយកុំមកប្រាប់គេអាចឹងចឹងអូនអូនដើរនិយាយប្រាប់គេថាកូនឯងបញ្ចោះអាឋានណា
ណាខ្លាចសាបពុកសាបសាបហីមិនមុនដំបងបញ្ចូលមិនដែរដងតិចតិញយូជ្រៅទៅជ្រៅទៅអាហ្នឹងអាហ្នឹងគេហៅថាអត់ឋានអត់កចេញឈាមភិចភិចពុកឯងមើឈាមអាឈាមភិចភិចឋានមុតអាឋានមុតអូអាអាឋានមុតអាចាក់សាក់បន្តិចតិចក៏វាចេញឈាមដែរតោះតោះអរគុណលោកគ្រូថាទៀតទេអត់ទេណោះតោះតោះអរគុណលោកគ្រូចាំមិនមកចាំតនិបអីថ្ងៃក្រោយខ្ញុំជួជូនមកពេញចិត្តហើយតាអូនខ្ញុំមានប្តីអាតានាំកូនមកបញ្ចុះឋានណាបានលោកគ្រូតោះកូននោះតែប៉ុណ្ណឹងបានសម្រេចអូនតិតបាទរកគ្រូដែរបើមករកគ្រូហើយយកបន្ថៅទៅណាអត់ទេខ្ញុំមកពីបន្ថៅខ្ញុំលាឲ្យលាឲ្យអូនបាទស្អីគេអូនទុកបន្ថៅអូនអូនអត់ចុះអូនឯងក្បាលឡើងស៊ីបួយបន្ថៅនឹងមកមករកអីតិតទុកនេះទុកទៅទុកទៅទុកទុកទ្របរកស្អីរកស្អីគ្រូជួយខ្ញុំផងហីអេកំអត់រកថាថាបងណាទោះខុសគ្រប់កន្លែងអើហីតើតដឹងគេគ្រួសារណាក៏គេទាស់តតមកកន្លែងហ្នឹងគ្រូអីមើលថៃកពួរកពោរុកសម្រាប់គេយកបានអស់ហើយអើថៃហើយថៃវាទាស់តាមយ៉ាងគេថាមកវិក្បាលអើក្បាលចឹងមកខ្ញុំមិនម៉េចលោកគ្រូឲ្យជួយវិភាគមើលជាដៀងអាចាបស្រូវឥឡូវគ្រូខ្ញុំមកនេះពឹងពាក់លោកគ្រូឲ្យជួយមកជួយធ្វើតក្បាលហ្នឹងធ្វើម៉េចឲ្យវាស៊ីសងជាមួយនឹងសម្រាប់កពួរកពោហ្មងអញ្ចឹងធ្វើឲ្យវិញមិនឲ្យធ្វើក្បាលទៀតអាក្បាលទៅក្នុងថៅឯនោះហៅយកមកឲ្យស្រេចអើឡើអោនមកនេះខ្លាយអត់បានលោកគ្រូអោនមកនេះចាំចាឲ្យចាឲ្យដាច់កុំកុំកុំមើលខិតមើលកុំចុះនេះកុំឲ្យតែបានសម្រាប់កណិបកណងឯនោះចុះឋានណាហ៎អត់ទេទេផាល់ហ្នឹងហ្នឹងអាហ្នឹងមានអីអាចារ្យមានអាហ្នឹងអឺអត់ទេអាឋានអញអត់បញ្ចូលកោទេកុំកុំកាត់កោវិសិតពេកក្បាលវាក្បាលព្រះហ្នឹងអូស័ក្តិសិទ្ធិនេះស័ក្តិសិទ្ធិនេះអូកុំស័ក្តិសិទ្ធិព្រឺព្រឺអាឋានចូលអាឋានចូលអឺអានេះព្រឺហែអើអូខ្ញាលោកគ្រូខ្ញាអញ្ចឹងឯងមុនមុនណាមុនណាតើមុនណាគុំអត់អីឯងកំភៃកណ្ដោះនេះតែកាត់សិលចេញអញមិនស្គាល់ទេមិនឲ្យស្គាល់អញស្គាល់ឆ្លំស្គាល់ឲ្យខៃដោះអើនេះអូអានេះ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 កាយាវកាយាវអូខ្ញុំមានកាយាវកន្លាច់ទេលោកគ្រូអត់ទេកាយាវផ្ទះបាញ់តែឥឡូវលោកគ្រូដាក់កាយាវថ្មីហើយកាយាវថ្មីអើខ្ញុំសុំអាឋានមួយទៀតអាឋានអូបចូលអត់បានទេនេះលោកគ្រូលបីអាឋានអីមិនអាយអាឋានចូលបានស្រីស្រីឯងអើចូលបានស្រីស្រីឯងស្រីស្រីប្រុសអត់ចូលកើតទេចូលកើតទេផ្លាតអត់ស្អាតប្រុសគ្រូចូលអាឋានប្រុសនេះឯងផ្លាតឯងខ្លួនអានោះបញ្ចូលទៅហេអញអត់ទេអាឋាននឹងរើសស្រីប្រុសទៀតស្រីបានបញ្ចូលបានចូលទៅមានមុនស្នេហ៍មកលោកគ្រូបាទតើចឹងខ្ញុំប្រុសអត់ចូលបានហ្មងអត់កើតទេតួអត់ស្រីប៉ុន្តែប៉ុណ្ណេះគេគ្រាន់បាខ្លាគ្រូតែមិនសាកមើលតិចតែថៅឯនោះមិនចូលបានអត់ថែមកនេះបន្តិចគ្រូអាហ្នឹងដើរថែខ្លួនឯងតាមផ្លូវទៅណែអាកាយោលើហ្នឹងគ្រូនិបចាំពេលណាសាកសិតមកតាមក្រោយអាកាយោលើអត់ប្រាប់បាញ់ទេណាមកអត់ទៅនិបរហូតណែណែជំរាបសួរចាចូលគ្រប់គ្រប់លោកគ្រូណែខ្ញុំមកនេះមកបញ្ចូលទៀតឯហ្នឹងណាជំរាបសួរព្រឹកគុំថាគេបិសាយណែចង់និយាយថាចែកកូនខ្ញុំនឹងវាចង់មកបញ្ចុះស្នែចុះស្នែចុះស្នែលោកគ្រូអាចជួយបានអត់អស់លីងហើយហ្នឹងគ្រូអាឋានទៅតែមិញអស់បាត់ហើយមិនបញ្ចុះខ្ញុំទេបញ្ចុះកូនខ្ញុំនេះបញ្ចុះស្នែខ្ញុំណាកូនប៉ុណ្ណាព្រោះបាក់កើតតែជើឲ្យមិញអស់ចែកលោកគ្រូអាណិតមេត្តាជួយមកនេះទៀតបាក់អស់ហើយចាំស្អែកទេអត់ទេទៅខ្ញុំនៅពីទៀតនេះណាឋានពីទៀតម៉ែម៉ែខ្ញុំចាំបញ្ចុះអាឋានណែក៏មានអីប៉ៅហ៎មានអីប៉ៅខ្ញុំចាំតែចូលលើគ្រូមានពងមួនមានអីអានេះពងមួនអានេះអាឋានវាត្រូវការកម្លាំងអូអូលោកគ្រូរកពងមួនម៉ែពងគាត់បានដាស់គូឆៅចាំចាំអីគេជិះរកអូយគ្រូអត់ដែរអញវិញឆ្លងឋានបញ្ចុះប្រាប់ចាំមួយបាច់ដៃមិនបាច់ផ្លូវបើឯងជីអញបានឯងដឹងក្មេងគ្រូអីហើយប្រាញ់បញ្ចុះវិញនាងបញ្ចុះឯងនាងចុះខ្ញុំឯងអញណាមិញអញអស់ហើយណាឥឡូវចេះអូគូចាំដៃលោកគ្រូមកបានទាត់ចិត្តចាមានតែតដោះគោឆៅទេចាហើយលោកគ្រូភញើច្រើនហ្នឹងឯងມັນអស់កម្លាំងភញើមកបញ្ចុះមិញបញ្ចុះអាឋានច្រើនទេអើហើយគូចាំបងទៅបញ្ចុះມັນបងបានបងប៊ូមសិនទៅទៅណាលោកគ្រូចុះអានហើយចាំបញ្ចុះអាឋាននឹងដល់គាត់គាត់ទៅគាត់ថាអឺបានហ្នឹងបានបញ្ចុះហ្នឹងហើយលោកគ្រូប៉ណ្ណឹងបានហ្នឹងអូយតែគ្រូអត់ទៅណាទៅនឹងទៅក៏ឲ្យតែប៉ាកែបញ្ចុះអាឋានអត់ឲ្យឃើញមានបានបានចាំមើលបងចុះឲ្យមិនណាចាំបងមកប្រាប់ខ្ញុំចាំខ្ញុំមិនបញ្ចុះអាឋានណាលោកគ្រូប្រយ័ត្នប្រយែងអឺបាយបាយម៉ាអេ
លោកគ្រូបន្ទប់លេខម៉ាឯងបើចោះយាយនោះអញចោះនេះម៉ែកុំញ៉ែញ៉ៃជាមួយកូនខ្ញុំណាយាយយាយចោះចោះបាត់ឋានឯងអីលោកគ្រូថាអីចាំអីអីលោកគ្រូថាខាចាំអីអត់ខានអត់ខានអីអីឲ្យទៅញ៉ាំបាយណាមកកុំលាក់បច្ចេកយត់ឯងអើយអើយអូនឯងកុំស្រែកកុំមកគេខ្វែរចោះលោកខាងនោះលោកគ្រូសុំមួយទៀនមកអោះអស់លីងអស់រំណោះពុំមានតិចតិចហ្នឹងអើយលោកគ្រូសុំមួយទៀនមកមកអាឋានរបស់ចោលយកបែកលោកលោកគ្រូក៏ប្រាឋានចោលពេកអើយអើយបែរនេះលោកគ្រូតំណៃទៀនអូនឯងក៏កុំស្រែកពេកកុំឲ្យគេដឹងផងអើយអូយស្រួលណាស់បៃហ៎អូយអាឋានកំពុងតែសបៃដល់អូយអាឋានដល់កំពូលអូយកូនឯងកូនមកញ៉ែបាញ់ពីម៉ែបាញ់ឯងមិនអរគុណលោកគ្រូទេអូហើយចាំមើលតាខាងស្រីចាំឲ្យខាងគ្រូទៅមើលមកដល់គ្រូយើងជួយជួយសែងអញមែនអូគ្រូមកញ៉ែលោកគ្រូជួយសែងអញអូអញសែងឲ្យខាងតាខាងជួយចឹងមកតាំងពីយូរអូចុះកូនឯងឋានចេញអស់ហើយនៅសល់តែខោម៉ែលោកគ្រូខ្ញុំអរគុណហើយលោកគ្រូដែលបានជួយកូនខ្ញុំអីនេះអូនទៅម្ដងហើយញ៉ាំបច្ចាឋានដែរមើលអើខ្ញុំបច្ចាហើយណែណែណែលោកគ្រូបន្ថែមមួយទៀតបានអត់លោកគ្រូអឺតើទុង5កំប៉ុងអីនឹងមិនផងចាំចាំស្អែកមកស្អែកចាំមកបច្ចាចាំខ្ញុំអរគុណហើយណាលោកគ្រូកុំមកប្រាប់គេទេខ្ញុំអត់ប្រាប់ណាគេទេឋានធ្វើទុកអីខ្ញុំមកទៀតណាមិនដឹងចឹងមកដល់ពីយូរតែតែចឹងចឹងខ្ញុំលាទៅណាលោកគ្រូចាំបាច់មកខ្ញុំមកកូនខ្ញុំមកទៀតណាណងណងណងគ្រូខ្ញុំអត់ប្រាប់ណាគេពិសេសមកទេអញអើយសាគរខ្ញុំយកពោះមាត់ឆៅមកពេលក្រោយមកពីព្រលឹមមុនគេបងអើយពីអូនយកតែគាត់តែតាមសម្រាប់នេះវាតង់ទី2ខ្សោយតិចអូបើតង់ទី1លុបអាចចូលគ្រូឯងចិត្តរិះធំឯងគ្រូវាប្រើច្រើនហ្នឹងឯងចាំអញអាចចាំពោះនេះមិនសោះអាឋានងប់ឯងចាំអាណាខ្ញុំខ្ញុំអាឋានខ្ញុំនឹងចង់ផ្ទុះឯងចាំអញកុនចាំអញទុកឲ្យឯងមករៀបចំមកទុកអីហោយហោខ្វៀនបានរោទៅរួមសោះគ្រូមួយគ្រាចឹងនិយាយថាអាឋានសល់ឯងឯងសោះអញថាចាំគេទៅលុយទៅឯងតែយកទៅស្ងោស៊ីមើលតាយកយកបានចាំមើលតាអាឋានខ្ញុំផ្ទុះមើលសោះ